ហើយខ្ញុំសូមអំពាវនាវចំពោះសមាជិកសមាជិកាគណៈបកប្រជាជនទាំងអស់បន្តុកយើងកាន់តែធ្ងន់មួយជាពីរសម្រាប់អាណត្តិទី6នេះត្រូវខិតខំបំរើប្រជាជនដោយស្មោះត្រង់បំផុតត្រូវធ្វើជាខ្ញុំបំរើប្រជាជនដោយស្មោះត្រង់បំផុតប្រជាជនបានប្រលការជឿទុកចិត្តទៅលើគណៈបកប្រជាជនដូច្នេះមិនទៅរងចាំការបង្កើតរដ្ឋាភិបាលហើយទេចាប់ពីឥឡូវទៅត្រូវបកត្រឡប់ទៅមូលដ្ឋានវិញបំរើប្រជាជនដោះស្រាយបញ្ហាឲ្យប្រជាជននៅក្នុងពេលនេះនៅតំបន់ខ្លះកំពុងតែលិចលង់ដោយទឹកចំនួនទឹកភ្លៀងឬដោយចំនួនមេកង់ប្រជាជនកំពុងត្រូវការសេវាសាធារណៈកំពុងត្រូវការនេះកំពុងត្រូវការនោះដូច្នេះយើងមិនត្រូវក៏អង្គុយគិតថាឈ្នះហើយហើយជិះសេះលេងដៃប្រពន្ធអំពើមិនក៏បីណាមួយចំពោះប្រជាពលរដ្ឋនោះទេខ្ញុំសូមដាស់តឿនក្នុងឋានៈខ្ញុំជាប្រធានគណៈបកប្រជាជនហើយក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីក្នុងតំណែងនៃនីតិកាលទី5ហើយនឹងជាអនាគតនៃនាយករដ្ឋមន្ត្រីនៃអាណត្តិទី6ខ្ញុំសូមអភិវរៀងនឹងធ្វើការដាស់តឿនហើយក៏ដូចជាការដាក់ចេញនៅបទបញ្ជាឲ្យមន្ត្រីទាំងអស់ចោះបំរើប្រជាជនហើយឲ្យបានល្អជាងមុនធ្វើឲ្យកាន់តែល្អជាងមុនទូលាយជាងមុនប្រសិទ្ធភាពជាងមុននិងបានផលចំពោះប្រជាជនច្រើនជាងមុនកុំរងចាំដល់ពេលបោះឆ្នោតគណៈបកប្រជាជនគ្មានទម្លាប់ចាំពេលបោះឆ្នោតបានចេញមុខទេដូច្នេះមានអ្នកខ្លះគេឌឺថាយើងបានឃោសនាមុនពេលបោះឆ្នោតតាមរយៈដូចជាខ្ញុំដើរជួបជាមួយគណៈកម្មការតែខ្ញុំសូមប្រាប់ទៅវិញថាតើក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំមានសិទ្ធិធ្វើទេជាមួយនឹងការដាស់តឿនបែបនេះខ្ញុំមានសិទ្ធិធ្វើទេនៅការដែលបំរើប្រជាជនខ្ញុំមានសិទ្ធិធ្វើទេនៅការអភិវឌ្ឍឲ្យប្រជាជនគ្រប់គ្រងរាជរដ្ឋាភិបាលក៏ដូចជាគ្រប់គ្រងបកកណ្ដាលតើខ្ញុំមានសិទ្ធិធ្វើទេឥឡូវមិនមែនជាពេលយុទ្ធនាការទេក្រោយបោះឆ្នោតហើយខ្ញុំមានសិទ្ធិនិយាយទេខ្ញុំពិតជាមានសិទ្ធិសូមយល់ឲ្យច្បាស់ពីហ៊ុនសែនហ៊ុនសែនមិនដែលខកខាននៅពេលវេលាណាមួយហើយចាប់ដល់ពេលបោះឆ្នោតទេក្រោយបោះឆ្នោតព្រៀមហ៊ុនសែនមានវត្តមានព្រៀមកាលពីឆ្នាំ2013នៅពេលថ្ងៃ28បោះឆ្នោតថ្ងៃ30ខ្ញុំចុះទៅពិនិត្យការដ្ឋានស្ពានអាកាសនៅស្ទឹងមានជ័យថ្ងៃ31ខ្ញុំទៅណែខ្សែកណ្ដាលដើម្បីដោះស្រាយបញ្ហាទឹកឲ្យប្រជាជននៅពេលនោះដែលពេលនោះវាខុសគ្នានៅពេលឥឡូវនៅពេលឥឡូវពេលនោះពេលរាំងស្ងួតឥឡូវពេលទឹកចម្រុះរឿងវាខុសគ្នា
รื่องเว้าเข้าคดีเข้าคดีก็ปัดได้เอาไว้ได้ข้อทบอย่างนี้